បាទបងបាទនេះគឺជាជួរអកូតដែលរាជរដ្ឋាភិបាលបានធ្វើការទម្លាក់ជូនតាមប្រព័ន្ធ Telegram ហើយខ្ញុំក៏ទម្លាក់ជួរអកូតនេះចូលទៅក្នុងក្រុមរបស់រដ្ឋបាលសង្កាត់យើងហើយបងប្អូនមានការស្ម័គ្រចិត្តចូលរួមតាមសទ្ធាជ្រះថ្លានៅក្នុងការរួមចំណែកជាមួយរាជរដ្ឋាភិបាលយើងសម្រាប់យកទៅអភិវឌ្ឍឯកតារចនាសម្ព័ន្ធតាមបណ្ដោយព្រំដែននោះបងប្អូនអាច scan QR code នេះតាមអ្វីដែលបងប្អូនមានលទ្ធភាពចូលរួមបានអរគុណច្រើនខ្ញុំជឿជាក់ថាបងប្អូននឹងពេលដែលបងប្អូន scan ហើយបងប្អូននឹងជ្រាបព័ត៌មាននេះហើយថវិកានេះនឹងចូលទៅតាមប្រព័ន្ធធនាគារដែលរាជរដ្ឋាភិបាលបានធ្វើការគ្រប់គ្រងហើយនៅពេលដែលឈ្មោះរបស់បងប្អូនបាន scan បញ្ចូលចូលថវិកាចូលរួមហើយនោះនឹងបងប្អូននឹងបានទទួលលិខិតថ្លែងអំណរគុណពីសម្ដេចបវរធិបតីហ៊ុនម៉ាណែតប៉ុន្តែលិខិតថ្លែងអំណរគុណនេះគេតំណាក់មកវិញតាមបណ្ដាញសង្គមហើយមានចំនួនច្រើនអញ្ចឹងហើយតើបងប្អូនតាមដានមើលហើយអាចចាប់យកឈ្មោះរបស់ខ្លួនដែលបានចូលរួមនោះយកមកដើម្បីរសារទុកតខ្លួនបានអរគុណច្រើនសម្រាប់ការចូលរួមជាមួយនឹងការអភិវឌ្ឍសម្រាប់ការកសាងវិការរចនាសម្ព័ន្ធរបស់យើងបាទសូមអរគុណ